ណានុបទាននេះបើទៅតាមភាសាបាលីកាត់ចេញជាពីរបទគឺតេកេណៈមួយបទនិងអនុបទានមួយបទតេកេណៈនេះប្រែមកទៅតាមបំពេញតាមបទឹកទាននេះប្រែមកទៅការឲ្យអញ្ចឹងហើយគឺការដែលយើងបទឹកនោះការដែលយើងធ្វើតេកេណៈនុបទាននោះគឺយើងត្រូវធ្វើអញ្ចឹងណាញោមដើម្បីឲ្យបានដល់អ្នកដែលបានបាត់បែកចែកខាងទៅកាន់ប្រឡងខាងមុខនោះទេប្រកបដោយកិច្ចពីរណាញោមប្រកបដោយកិច្ចពីរទេមួយនឹងឯងគឺអចិន្ត្រកិច្ចគឺកិច្ចដែលយើងត្រូវសន្សំឧទ្ទិសកិច្ចកិច្ចដែលយើងត្រូវឧទ្ទិសណាញោមញាតិញោមពុទ្ធបរិស័ទត្រូវគិតពិចារណាត្រង់ចំណុចនេះថាទេមួយគឺអចិន្ត្រកិច្ចអចិន្ត្រកិច្ចនេះមិនមែនកិច្ចរបស់ចិត្តហើយក៏មិនមែនកិច្ចរបស់យួនដែរគឺកិច្ចរបស់ខ្មែរយើងតែម្ដងហើយតែញាតិញោមពុទ្ធបរិស័ទដែលជាអ្នកធ្វើបន់ធ្វើទានហ្នឹងឯងអចិន្ត្រកិច្ចកិច្ចសន្សំឧទាហរណ៍ថាអ៊ីស្រាអែលតបដីសម័យដើមទានប្រធានអ្នកដាបុណ្យឧទាហរណ៍តែគាត់លោកអាចារ្យមានការដឹកនាំអអ៊ីស្រាអែលតបដីសម័យដើមទានប្រធានអ្នកដាបុណ្យនៅតាមប្រកេនលោកប្រកេនចង្ហាន់ព្រះអញ្ចឹងលោកអាចារ្យហោសមាទានសិលវេយើងជាអ៊ីស្រាអែលធបដីសម័យដើមទានប្រធានអ្នកដាបុណ្យហ្នឹងត្រូវធ្វើតាមគាត់គឺយើងសន្សំទាំងអំពីសិលសន្សំទាំងអំពីទានការឲ្យទានក្តីការរក្សាសិលក្តីការភាវនាធ្វើចិត្តរបស់យើងឲ្យស្ងប់ក្តីដែលយើងមានការលោកអាចារ្យដែលគាត់ក្រតែគាត់យើងយកគាត់មកដើម្បីឲ្យគាត់ដឹកនាំនោះទេមិនមែនឲ្យគាត់ឡើងប្រកេនទេអញ្ចឹងហើយជាពិសេសគឺអ៊ីស្រាអែលធបដីសម័យដើមទានប្រធាននៃដើមបុណ្យយើងបានបុណ្យទាំងអង្គហ្នឹងតាំងពីការប្រកេនចង្ហាន់ក្តីប្រកេនភេរជ្ជៈក្តីធ្វើបទនមស្ការបរតនត្រ័យក្តីតាំងពីដែលយើងមានការសមាធិសាស្ត្រយើងយកមន្តកសលទាំងអស់ហ្នឹងយកទៅឧទ្ទិសសកិច្ចយើងយកទៅឧទ្ទិសមកក៏យកនិយាយយល់ឧទាហរណ៍តែចៅសុំលុយអញ្ចឹងបើសិនជាយើងអត់មានលុយតែយើងមានលុយឲ្យចៅដែរអត់យល់អត់មានលុយឲ្យចៅទេអញ្ចឹងយ៉ាងណាមិញនោះត្រាតែយើងមានបុណ្យឧទ្ទិសឲ្យចំពោះអ្នកដែលបានស្លាប់នោះទើបបានទៅដល់ហើយការដែលយើងឧទ្ទិសនោះទៀតសោតគឺយើងត្រូវឧទ្ទិសឲ្យចំមកឧទាហរណ៍ថាបាសិកាទូយឺនយើងឧទ្ទិសចំឈ្មោះទៅប៉ុន្តែបើយើងមិនបានឧទ្ទិសពេកទេតែព្រោះថាញាតិការទាំង7សន្តានយើងមិនចាំអត់ទេណាញោមយើងចាំអត់ទេហើយទាំងមួយជាតៃណាំហោតោសកតាហោតោចូលទៀងនេះចូលសម្រាប់ដល់អ្នកប្រពុំជាតិរបស់ខ្ញុំនៅក្នុងសង្សាររបស់នេះមកទទួលត្រេកអរនៅអហមនុញ្ញផលនេះហើយត្រេកអរឲ្យបាននៅសេចក្តីសុខយើងមានការប្រហែលថាយើងចាំឈ្មោះអត់ទេណាញោមអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទត្រូវមានការឧទ្ទិសចំមុខមិនមែនមានត្រឹមតែសម័យយើងបច្ចុប្បន្នទេញាតិញោមសូម្បីតែប្រមាណពុំវិសាតែជាអ្នកគ្រប់គ្រងរាជនោះហើយការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងចាត់ពង្រឹងថាខ្មែរជាបឋមជននេះណាញោមមិនមែនជាអ្នកសម្រេចព្រះអរហន្តតែជាបឋមជនដោយញាតិញោមពុទ្ធបរិស័ទទាំងអស់អត់មានតន់បានសម្រេចផលនោះទេអញ្ចឹងហើយការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គនៅផងមិនឧទ្ទិសចំមិនឧទ្ទិសចំប្រពុតនឹងឯងមិនបានដល់ទេការនោះឯងប្រពុតញាតិនឹងឯងញាតិញោមពុទ្ធបរិស័ទប្រពុតញាតិនឹងឯងមានការទៅប្រពោយកនៅវិមានប្រាសាទរបស់ព្រះបាទពុំពិសាហ្នឹងហើយព្រះបាទពុំពិសានោះទៅរកដំណោះស្រាយយ៉ាងណាទេមានតែទៅគាល់ព្រះសម្មាសម្ពុទ្ធចេះតែត្រែកយកជារឿយជារៀងរាល់ថ្ងៃហើយក៏នៅព្រះបាទពុំពិសាទទួលព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដោយចម្រើនថាអញ្ចឹងណាញោម
บอกคนบอกเอาอยู่ร้านเต้าสมเลงอย่าไว้ในยุ่งในเพี้ยนเป็นห้าตัวหลงกงบอกสบายทางบอกคนมาหาเรียนสมเลงที่ไงมันแม่เพี้ยสมเลงของพวกตั้งแต่หาวมันแม่เพี้ยสมเลงเยี่ยงนู่นเต้คือเพี้ยสมเลงระบบกับพวกเพี้ยระบบเปรมหาเรียนไอ้ก็บอกเลือกแล้วแค่มองปีกับพวกเพี้ยระบบหาเรียนยังไงแก้วปีดาวไล่น่ะเบียดแกยืดแก้วน่ะเจ็ดแต่ลุกรอเจ็ดแต่ไอ้จังนะโยมน่ะเจ็ดแต่ยอดนี่ยอดนู่นไอ้จะดาวจังได้น่ะเบียดแกตัวจึงหันโคตรเป็นโคต้อมtừ mưa chừng hành chân tới con tôi thằng ai tia ô dung từ dung chừng này nước ấy chứ tập ao này chơi tập đua ao đua em chân tới ăn ta mình thấy nó nhổ vừa tập ao bát phim tôi không tao ao là hai cô ăn tay mình thấy mình tay đó là phim bay clear được quanh chừng hành từng prem là bay clear được quanh chừng hành từng prem thằng ai còn clear ở sau chung nông nữa là rốt fan rốt cắt một hơi ai được nâng cả đại phê nô cư của phút ra đâm lao tay ta tử chua của phút mười bỏ ong là chăm chua bỏ ong khá đòi đâu của phút mười kia là chăm chua bỏ ong khá đòi đâu tư mà đó phép của mẹ sang phút sang mà nạc cô ong và một luôn để dừng thì ai nè tư mà đó luôn là có ban để ban một của ban có bị xa năng ấy được mà được làm cho nó nhủ có rai cho hô luôn kia và xa là con ban có bị xa năng ấy hai cô còn hàng râu mơ xét cái đàn đâu có tiền thôi xét để bạn làm ngay từ bạn đâu là từ bạn đâu hai cô một cô chia rồi không có bạn có bị xa này ngay có biên ca mơ xét cái đàn đâu có tiền mơ mà đó ăn cầm rai tê dần dần mơ mà đó ăn cầm rai tê đó là rai đấy mơ mà đó đâu ở đây thì kết tu cả lại na ăn cầm rai na tây từ địa một là sao kia là lại được kết cu trong là tớ cột lấy trật tự vừa mà đó nó ngăn ban đó đây nhận rồi cột lấy cho hô được tiền hai con từ tuốt lên là mẹ xem cột tiền là một phân có mà được ra có ở trong vừa chết cả đàn một quả tiền nhưng có vừa hai anh ấy con mình bạn đâu bóng lại theo một vì mà hà đi mình ban ở tư nó nhổ mình ăn nó cứ như ở tư nó nhổ vừa mà đó kia có tư là có tư của bạn còn bị xa tư đó có bạn đo của công nhiên là ngày là có bạn đo đâu là miền ca thì liên quan phép nó có chuyện tất cả là ngày sang con thằng đây của các là ngày sắp lúc mang dài tầm óc là ao đâu sang ao đâu chấp những ban chấp chuyện chấp cho đâu ấy ca để ca kia là nó ra đây để ca tên nhiệt nhau nè mình đang viên là dịch vô một con đặt ngào thế này nhố rồi bây giờ mà một đây một con viên cái tay rồi mà ta một đi mình đi thay không còn tôi mà ta tôi giờ ná này ban to được làm còn tôi mà chắc là nhố nè còn tôi mà là thì con tôi giờ ná tôi ban to được làm mà tha tầm ngon đấy hay là đấy cô thì con tha là tôi tới ban to là vượt bật tới bàn bật vượt bàn tới biểu bàn bèo mà sao ta tầm ngon đi mình bên biên tại trong dương phải cho bạn đi ta một khi chúng nó kêu mà xem có thể nó nè đôi chia và bàn phải ra xe nhốn là tầm ngon nó xua ta một khi chúng nó và bàn phải ra xe để nó để xua kêu cùng là cả tập bàn nó nhốn mà lược rương đã tập bây giờ dịch vô một mô đã xa hỏi bàn vô lúc vì ca để dừng lạc đầu đâu vì phương ta bỏ ăn tầm đây ta một cô đẹp vừa bán tại sẽ tự tớ thúc nông ở rồi trong nãy một cô đã tại cô đâu họ bóng tay lá rồi tớ có tay khổ dịch vô má của miên tầm mò xua chân tay còn hà thôi giờ nè tôi để cô ơi tôi để cô nông là đẹp làm đâu ca chiên tiên này còn miên ngò đấy ấy còn tha còn tàng còn đâm mốt xua ma ta miên chặt chặt nó nhổ còn tha miên chặt chặt ở thà này con nó làm đâu cả chiên còn vậy đó này con ma phải vô ra con hạt thực hiện đi mình bán miên trăm dương tê ca nó ai và ba giờ tê nhận vô hết tiền đặt là bây giờ nhận vô còn là đặt mua ra ma luôn này tê
ព្រោះយើងជាខ្មែរដូចគ្នាណាញោមមានបុគ្គលខ្លះគេថាចេះគឺថាខ្ញុំកណានៅក្មេងពេកណាស់មិនបាច់តន់ស្ដាប់បខទេសនាទេស្ដាប់បញ្ចូលទេគាត់និយាយចឹងគាត់និយាយថាខ្ញុំកណានៅក្មេងណាស់ប៉ុន្តែយើងត្រូវគិតពិចារណាថាការដែលយើងអប់រំចិត្តក្តីដែលគឺសំខាន់នៅក្មេងហ្នឹងយើងមានការអប់រំចិត្តរបស់យើងឲ្យវាស្អាតឲ្យខូចខាងឡើងដែលសំខាន់នៅក្មេងណាញោមអញ្ចឹងហើយបើកាលណាចិត្តរបស់យើងទៅចាប់យកអីវាទៅដឹងហើយអញ្ចឹងមកបញ្យល់ថាកាលនោះគឺប្រមាណបាយៈសេណាប្រមាណបាយៈសេនឹងឯងក៏មានសម្បត្តិទួណាកុមារកាសបៈថាព្រះអង្គជាសាវករបស់ព្រះសម្មាសម្ពុទ្ធខ្ញុំព្រះអង្គចង់សួរថាខ្ញុំមានពពួកញាតិនឹងឯងក៏ធ្វើទានធ្វើបុណ្យណាមិនសម្លាប់សត្វមិនលួចទ្រព្យអ្នកដទៃតែងតែបំពេញទានជារឿយៗតែងតែរក្សាសិលជារឿយៗណាក៏សួរអញ្ចឹងណាប្របាទបាយៈទេសួរចំពោះកុមារកាសបៈកុមារកាសបៈហើយក៏នៅប្របាទបាយៈទេសនឹងឯងសួរថាខ្ញុំព្រះអង្គអត់ជឿទេថាសត្វទាំងឡាយស្លាប់ទៅហើយកើតមកទៀតពីព្រោះថាខ្ញុំព្រះអង្គបានសួរណាបានសួរថាបើខ្ញុំកណាបានតាមថាបើកាលណាអ្នកទាំងអស់នឹងស្លាប់ទៅក៏សូមបកកើតទៅក្នុងឋានសួគ៌ទេវលោកទេវតាក្តីក៏សូមនាំដំណឹងនេះប្រាប់ខ្ញុំផងនៅប្របាទបាយៈទេសតាមពពុះញាតិដែរអ្នកបំពេញទៅទានអ្នកបំពេញទៅសិលឯងណាញោមហើយក៏ព្រះកុមារកាសបៈឆ្លើយថាបបិទ្ធមហារាជឧទាហរណ៍ព្រោះថាលោកខាងអ្នកបកែឧទាហរណ៍ពីព្រោះថាលោកជាអ្នកចេះចាំណាញោមឆ្លើយរឿងឡើងឧទាហរណ៍ថាឧទាហរណ៍បុគ្គលធ្លាក់ទៅក្នុងអណ្ដៅលិមុខណាញោមថាបច្ចុប្បន្នណាធ្លាក់ទៅក្នុងអណ្ដៅលិមុខហើយមហារាជឲ្យពពុះអាមាត្យទាំងឡាយមានសេនាជាដើមទៅយកមកអស់នឹងឯងណាយកមកមួយទឹកតុបតែងនៅគ្រឿងអលង្ការតើបុរសនោះឯងចំនៅក្នុងអណ្ដៅលិមុខនឹងទៀតទេណាញាតិញោមចំនៅទៀតអត់បើបានតុបតែងដិតអាងបាញ់ទៅឲ្យគ្រឿងរោគទៅចំទៅក្នុងកណ្ដៅលិមុខទៀតទេញាតិញោមប្រកាសជាអត់ចំទេណាហើយក៏ណាប្របាទបាយៈទេសហ្នឹងក៏ស្ដាប់នៅកុមារកាសបៈថាធម្មតាតុបតែងឆ្លើយញោមឆ្លើយថាអត់ចំទេធម្មតាតែបាននៅគ្រឿងប្រអប់គ្រឿងអលង្ការហើយអញ្ចឹងនៅក្នុងអណ្ដៅលិមុខទៀតទេយ៉ាងណាមិញនៅក្នុងការដែលសត្វប្រព្រឹត្តនៅទឹកដីល្អញាតិញោមត្រូវឲ្យបានយល់ថាអត់មានពេលមកប្រាប់យើងទេអាយុនៃទេវតាទាំងឡាយណាមួយថ្ងៃមួយយប់ស្មើនឹងមនុស្ស100ឆ្នាំហើយចង់ប្របាទបាយៈទេសនឹងរត់បាន100ឆ្នាំអត់ញាតិញោមណាញាតិញោមទាំងអស់អត់មានទេពីព្រោះតែថៃឥឡូវវាគុំតែចោលផងណាអាយុរបស់សត្វទាំងឡាយវាកាន់តែថយទៅតាមនឹងដែរហើយក៏ប្របាទបាយៈទេសថាប្រកាសយកចាំទេហើយកុមារកាសបៈឆ្លើយថាទេវតានឹងឯងមានអាយុច្រើនណាស់ណាមួយយប់មួយថ្ងៃមនុស្សស្មើនឹងមួយយប់មួយថ្ងៃរបស់ទេវតាស្មើជាមួយនឹង100ឆ្នាំយើងណាញោមអញ្ចឹងហើយធម្មតាទៅដល់ញោមមានកន្លែងរស់នៅល្អណាមានវិមានផុសឡើងជាទឹកទាំងអស់ធម្មតាឡៃទៅដើរមើលសួនណាដើរមើលកន្លែងណាល្អចឹងទៅអត់មានពេលវេលាមកប្រាប់មនុស្សយើងទេអញ្ចឹងយ៉ាងណាមិញតែព្រះអង្គសម្ដែងអត់ខុសទេណាញោមអ្នកដែលប្រព្រឹត្តនៅសេចក្តីល្អតែងឡើងទៅកាន់សុគតិភពបុគ្គលអ្នកដែលប្រព្រឹត្តនៅសេចក្តីអាក្រក់តែងធ្លាក់ទៅដល់ទុក្ខក្នុងនរកអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទទាំងអស់មិនអីយើងនៅចងកម្មចងពៀគ្នាណាមានការធ្វើបាបគ្នាអត់ធ្វើគ្នាទៅអីទៀតញាតិញោមញាតិញោមពុទ្ធបរិស័ទគួរតែខំបំពេញនៅទានខំបំពេញនៅសិលខំធ្វើនៅភាវនាឲ្យល្អឲ្យប្រសើរឡើងណាញោមញោមមិនដែរញោមស្ងាត់មិនដែរញោម